លោកស្នេហគជនជាទីមេត្រីប្រសិនបើកាលបោះឆ្នាំប្រធានាធិបតីអាមេរិកនៅខែវិច្ឆិកាខាងមុខនេះលោកដូណាល់ត្រាំជាប់ឆ្នោតមួយអាណត្តិទៀតនោះលោកម៉ៃផែនក៏នឹងបានធ្វើអនុប្រធានាធិបតីអាមេរិកមួយអាណត្តិទៀតដែរ ໃນជាប់ថ្ងៃពុទ្ធសប្តាហ៍នេះពេលវេលានៅអាមេរិកអនុប្រធានាធិបតីអាមេរិកបច្ចុប្បន្នលោក Mike Pence បានបន្តយកការតែងតាំងជាផ្លូវការសម្រាប់ដំណែងដ៏ដាននេះនៅឆានាទី2របស់គណៈបកសាធារណរដ្ឋសម្រាប់ការបោះឆ្នោតប្រធានាធិបតីនៅដើមខែវិច្ឆិកាខាងមុខនេះបតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Jensen Hu នៅប្រកថ្ងៃប្រហោះទី27ខែសីហាឆ្នាំ2020លោក Pence បានថ្លែងនៅក្នុងសន្និបាតជាតិនៃគណៈបកសាធារណរដ្ឋចាំពេលដែលสหรัฐអាមេរិកកំពុងស្ថិតនៅក្នុងភាពច្របូកច្របល់ រំលដែលសាតិខជាភូចកំណិតលូរ៉ាដែលកំពុងតើវិយប្រហាររដ្ឋសាសនឹងរត់លូវីសយ៉ាណាព្រមទាំងវិបត្តិជំងឺរាជប័តសកលកូវីដ19ដែលនៅតែកំពុងបន្តផ្ដាច់អាយុជីវិតរបស់ពលរដ្ឋអាមេរិកនៅចំពោះមុខបញ្ហាទាំងអស់នេះលោកផែនក៏នៅតែបង្ហាញសតិតិធននិយមអំពីច័យចំណេះរបស់ប្រធានាធិបតីលោកដូណាល់ត្រាំសម្រាប់អាណត្តិទី2ជាមួយគ្នានេះបកគលចំណិតបំផត់របស់លោកដូណាល់ត្រាំរូបនេះក៏បានវិយប្រហារខ្លាំងខ្លាំងទៅលើលោកជូបៃដិននិងគណៈប្រជាធិបតីផងដែរ លោកផែនបានគបបញ្ជាក់ថាគណៈបពប្រជាធិបតីមិនមានឆន្ទៈនៅក្នុងការបិញ្ឈប់កាសបាបបោដែលបានផ្ទុះឡើងនៅទូទាំងប្រទេសជុំវិញនឹងការស្លាប់របស់លោកច ой ហ្វ្លយនិងនាងព្រេអូណាថាលើនឹងថ្មីថ្មីនេះគឺការបង្កកោរបូដល់បាររស្បែកខ្មៅម្នាក់ទៀតឈ្មោះសាខូប្លេកឌូឡ ாய் ព្រោះថាកັບពីសัปดาห์មុនលោកចូបៃដិនមិនបាននិយាយសំបីតែមួយម៉ាត់អំពីអំពើហឹង្សានៅភូមិបកបោដែលកំពុងតែឡោមព័ទ្ធទីក្រុងនេនីនៅទូទាំងប្រទេសនោះឡើយក៏បញ្ជាក់ផងដែរថាលោកマイផែន នឹងមួយចំនួនលើកឡើងថាជាមនុស្សចំណិតនឹងមានឥទ្ធិពលបំផុតទៅលើលោកដូនេត្រាមជាពិសេសផ្នែកនយោបាយការបរទេសហើយលោកក៏ជាបកគលមួយរូបដែលបានជួយគាំទ្រឲ្យលោកត្រាំយ៉ាងពេញទំហឹងឲ្យទទួលបានជោគជ័យនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីខែវិច្ឆិកាឆ្នាំ2016ផងដែរ